អូអ្នកទាំងអស់គ្នាគឺគេប្រទះឃើញមានដូចជាជើងមនុស្សកពួនជើងមនុស្សចឹងណាអ្នកទាំងអស់គ្នាដែលគេដាក់លក់នៅក្នុងហាងរឿងហ្នឹងកាវាកាប់ទៅវាអញ្ចេះគឺដូចថាមានបុរសម្នាក់ហ្នឹងគាត់បានដើរចេញពីផ្ទះចឹងណាអ្នកទាំងអស់គ្នាគាត់ដើរចេញពីផ្ទះហើយតបមកគាត់ដើរថាធ្វើដំណើរទៅណាអីចឹងណាហើយកំពុងតែដើរសុកសុកស្រាប់តែមានឡានមួយមកក្រុមមកពីណាគឺបានបាញ់ស្លាប់បុរសម្នាក់ហ្នឹងណាអ្នកទាំងអស់គ្នាហើយលើកបុរសហ្នឹងដាក់ចូលទៅក្នុងឡានតែម្ដងហើយយកទៅកន្លែង កន្លែងណាសម្ងាត់របស់គេមួយអីចឹងណាអ្នកទាំងអស់គ្នាទៅកន្លែងឃ្លាំងអីចឹងទៅហើយលើកបុរសហ្នឹងចូលទៅក្នុងហ្នឹងហើយយកមកកិនធ្វើវាថាកិនកំតិចអីហ្មងហើយអ្នកទាំងអស់គ្នាកាត់យកជើងកាត់យកគ្រឿងក្នុងកាត់អីចឹងទៅហើយក៏លើកហើយអ្នកដែលចាប់ហ្នឹងគឺបានកាត់យកជើងបុរសហ្នឹងគឺយកមកលក់ឲ្យនៅក្នុងហាងសាច់ហើយឡានសាច់ហ្នឹងគេមកយកអញ្ចឹងណាហើយបន្ទាប់មកអ្នកទិញហ្នឹងគាត់ក៏បានឃើញគាត់មានការភ្ញាក់ផ្អើលខ្លាំងមែនតើដែលគាត់មកក្នុងហាងហ្នឹងដើរមើលទៅគឺឃើញមានដូចជើងមនុស្សនិយាយទៅអានេះដូចគឺរូបរូបរាងគឺជើងមនុស្សហ្មងអ្នកទាំងអស់គ្នានិយាយទៅអើយសៀវខ្លាំងមែនតើអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាសាកសម័យមើលពងដើរហាងមើលអាវ៉ាន់សុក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 ទៅថាតែទិញសាច់ទិញអីនៅសុកសុកស្រាប់តប្រទះឃើញម៉ែជើងមនុស្សស្រស់ស្រស់ចឹងហ្មងអានេះជើងនេះជើងមនុស្សហ្មងអ្នកទាំងអស់នេះជើងមនុស្សហ្នឹងរបៀបថាមនុស្សមានធំទៀតអូយយាយមិនព្រឺ។